ភរិយាអតីតតារាសម្ដែងសុកសុភាបោះសម្ដែងថាលោកសានសុជាគួរឈប់ចែកចែកប្រធរឲ្យធ្វើរឿងមួយនេះវិញសមជាងមិនអាចទ្រាំជាមួយនឹងការចែកចែកប្រធរកណ្ដកខជាច្រើនលើកច្រើនសារនោះពេលនេះភរិយាតារាសម្ដែងសុកសុភាអ្នកនាងសារីណាបានចេញមុខទម្លាយរឿងរ៉ាវខ្លះៗចំពោះអតីតសង្ឃបីសានសុជា គួរតែឈប់ចែកចែកប្រធរគួរតែងាកមកសបផ្សាយអំពីចិត្តសាស្ត្រវិញព្រោះលោកពូកែជំនាញនេះជាងអ្វីដែលគួរឲ្យកត់សម្គាល់អ្នកនាងសារីណាបាននិយាយថាការដែលខ្លួនចេញមុខឡាយវីដេអូនិយាយពីលោកសានសុជានេះមិនមែនចង់វិប្រហារឬចង់ល្បីដើម្បីទាក់ទាញអ្នកមើលឬយ៉ាងណាទេពលអ្នកនាងឃើញខុសថាខុសឃើញត្រូវថាត្រូវអ្នកនាងសារីណាដែលសបផ្សាយកំពុងរស់នៅលើទឹកដីអូស្ត្រាលីជាមួយលោកសានសុជានិងភរិយានោះ បានលើកឡើងថាពេលនេះលោកសានសុជាកំពុងធ្លាក់ជ្រោះគម្រោងឲ្យធ្លាក់ទៀតព្រោះលោកក៏ធ្លាប់ជាបុគ្គលដែលមានឈ្មោះល្បីនិងមានប្រយោជន៍នៅក្នុងសង្គមប្រន្តែពេលនេះលោកកំពុងដើរខុសផ្លូវអ្នកនាងសារីណាបានបន្ថែមថាប្រសិនមិនទទួលខុសប្រយោជន៍តើលោកសានសុជានឹងនៅតែបន្តលះបង់ចែកចែកប្រធរដែរឬទេអ្នកនាងសារីណាថាលោកសានសុជាកំពុងលួចផ្លូវការគ្រប់គ្រងទាំងពីរអ្នកប្រៃប្រពន្ធហើយបើនៅតែបន្តចែករំលែកអ្វីដែលធ្វើឲ្យខ
nàng sầm lăng mơ khơi thà lục miên chủng niên chất thật sát vừa ai mà nung miên phim răng món tràn chiêng nàng nàng Sarina bán rộng lạc làng vinh thá ca nơi chia sang nâu bà tê Australia lục xa sử chia mình bán sẵn nạ nơi vót chi mũi bà sang đà tay tê lục chùa bà tê sẵn nạ nâu xây mươi ông ấy đã chỉ rưỡng khỏi chú bàm nàng nàng bình to tê thá xa sử chia mình dục bà cháy chỉ cả bánh lục mình tụ tụ bà cháy bà tòa mến tay nớ bị cởi lục tụ tụ vô côn sơ lục san sơ chia chỉ nẹp gấp nền nền đời toán bố lục san sơ chia ban thua ở côn sơ khó chất đa chính trả nà bùi huynh tiết nền nền xa rì nà bàn đầy giấy thá ta ca lia cha sẽ khá bót rô bó lục san sơ chia tay mà nẹ anh đòi tọc ra hò bài ní trâm trơ đá rì tì cả đại lực làng ní nền nền con thầy chọn sụt thá ta ca nơi chiếc phật xóng lục san sơ chia bán ăn ở vật trâm trơ tư tam phật thó đối với đại lục lò bàn tê sạ đá rì tì ជាចុងក្រោយភរិយាដែលតារាសំដែងសុខសភាថាប្រសិនលោកសានសុជាមិនចែកចែកអ្វីដែលធ្វើឲ្យសង្គមមានភាពរញ៉េរញ៉ៃទេអ្នកនាងក៏មិនមកខ្វល់ខ្វាយអ្វីដែរព្រោះអ្នកនាងក៏មានការងារចំនួនក្នុងដៃដែរ